សីពេជ្រសំហង្ការនិងស្ទីឌីយោ
មភូមិពេលនេះបាទហើយដូចនេះខ្ញុំបាទសូមគោរពដល់ទីណាពលាជ័យពៀការកូនប្រុសកូនស្រីលោកមេបាណាទីណានៅក្នុងថ្ងៃរបស់បាទ2561គឺសករាជ2018ណាទីណាហើយដូចនេះហើយបាទសូមលើកដៃបាទខ្ញុំបាទក៏សូមសម្បងរោងទីណាទទួលអរគុណបងឯគុណទូសបងឯណាទីណាដែលនៅទីអាកាសណាទីណាបាទព្រមទាំងទេវតាឆ្នាំណាទីណាតាមបៃរួមក្រុមយ៉ាងបកបនៅលើទីអាសនៈទីតាមបៃនិកលថ្វាយណានៅនឹងវាយគ្រប់មុខតាមប្របីនេះយុរារាណសាណាទីណានៅក្នុងថ្ងៃនេះគឺជាវហារៈណាទីណាបាទរបស់តកូនខាងប្រុសណាទីណាមានលោកសម្ដាណាទីណាបាទហេតុនេះហើយសូមយាងអញ្ជើញតាមគុណបងឯងគុណទូសបងឯងណាទីណាអញ្ជើញមកប្រជុំអង្គនៅក្នុងវិមានជ័យលោកមេបាខាងស្រីនេះដោយខ្ញុំបានតាមមានរៀបចំណាទីអាសនៈមានគ្រឿងសការៈប្រទីបវិលាមានទៀនធូបការបងម៉ៃសៃប្រៃមនុស្សឡាគេតុងនំស្កផ្លៃបងម៉ៃណាទីណាអឺនៅទាំងទីអាកាសលើភពផែនដីជួបជុំសូមដងអូព្រមទាំងផ្លូវទឹកផ្លូវគោកទឹកសាបទឹកប្រៃបានទាំង25ថ្ងៃបានព្រមទាំងតកូលខាងប្រុសណាទីណាទេវតាដែលថែរក្សាកុមារថែរក្សាទីអាសនៈណាទីណាដល់លោកឡើងពុតពណ៌ណាទីណាព្រមទាំងលោកស្រីនៅតានីណាទីណាក៏សូមលោកអរលោកគ្រូការងារទាំងអស់ណាទីណាបាទលោកលោកស្រីទាំងអស់គ្នាណាទីណាសក្កេកាមេចារូបេគិរិសិខរតតេចន្ទលខេវិមាណេទីបេរាធេចគីមេតរុណកាលេកេអវធម្មហិកេតេភូមេជាយន្តោទេវិចរៈខលវិសមេយៈកកន្ធបនីគីតេផន្តាសន្តិគេយានមុនិវរោចាងវរតនង្សាធវោមេសនន្តោធម្មសច្ចវណ្ណកាលោអញ្ញមតន្តាអមមសវណ្ណកាលោអញ្ញមកាលោយន្តវេមហាវរៈបច្ចមីតកោជាយានសតិវកន្តរាយន្តោពុជ្ជសាអមតង្បតិងសោមជាអញ្ជើញដល់ស្ដេចមហាចក្រវាលណាកេឡាវីហបផលាអសញ្ញីសតសតិវីអវិហាអតាបាសុទុសាសុទុស័យអកនថាកាសាណញ្ញាយតនៈវិញ្ញាណញ្ញាយតនៈអកញ្ចាញាយតំតិវសੰតវតੰសាទេវីតមនាជាអញ្ជើញដល់ស្ដេចទេវតាតវតੰសាទេវីណាតាមបណ្ឌសាជាមានដប់សិនហើយសពសេចក្តីចម្រើនចាប់ពីត្រឹមពេលនេះតទៅណាក៏សូមបាទចតារោចាក់មហារាជីលោកកបាលេយះសសេណូកុវេរញ្ចផតតរថังវិរូបខังវិរលហកន្តេជេវពោជិតាហូនតេទីយកាចអនុផលាជាអញ្ជើញដល់មហារាជស្ដេចចក្រឡោកបាលណាជាស្ដេចទេវតាលោកកបាលទាំង4ព្រះអង្គនៅលោកមេរិទ្ធិដៃជាអំណាចដាក់មួយមុខជេងដងដំឡូងត្រាវសំដែងងោអណាទេណាគ្រប់មុខបាជ្រូកមនតឹម
បាទតតកកាសហមលុស្លាបារីណាទៀនាបបោហោហៀណាបាទតាមរចនាបាទទាំងពីរត្រកូលព្រមទាំងបត្រាបត្រីជាអ្នកឆ្នងត្រកូលណាទៀនាបាទនៅក្នុងថ្ងៃវិហៈមង្គលការថ្ងៃនេះក៏សូមជាងអញ្ជើញណតតលគុណបបមៃគុណទូសបមៃបបមៃព្រះមៃគុណពុទ្ធ56ពុទ្ធទាំង24ព្រះអង្គបធទាំង84000បធមកខណ្ឌបសំទាំង84000អង្គបាទសូមមូលមកជុំអរក្នុងថ្ងៃប្រហោះទី29 13កើតខែចែកបាទពុទ្ធសករាជ2561គ្រិស្តសករាជ2018នេះតទៅហើយក៏សូមជាងអញ្ជើញអរគុណបបមៃគុណទូសមមៃព្រះអង្គគង់នៅកំពូលព្រះថ្វាយបឆាប់ប្រខណ្ឌទេវីពហិបសាងពុទ្ធព្រះនរាយបៃភីព្រះអង្គប្រគោព្រះកសមហានគរព្រំរាជវាំងអាចារ្យស្វាគោពោកំបោហែនជីវកលាហោមគង់ដៃជោដំដិនជាងអញ្ជើញមកណាទីណាដើម្បីជាអធិបតីគង់បថាផ្សែងសោយហើយឲ្យពោឲ្យជ័យដល់គូស្វាមីភរិយាព្រមទាំងលោកផល្លាមហាសម្បត្តិទាំងពីរណាទីណាបាទត្រកូលនេះសូមឲ្យលោកបានសេចក្តីសុខសេចក្តីចម្រើនណាប្រជញ្ញយឺនយូរសុខភាពល្អបាទអរគុណជាអញ្ជើញដល់សកលទេវរាជស្ដេចទេវតាបណ្ណកោសីមហាបរមីលោកជ័យម៉ៅមហាព្រះអត្រីព្រះគោព្រះកែវអង្គីនេកលេខឆេះព្រះមនីអេសីចក្រភព8មុំប្រជុំ3ថ្ម3ដុំជុំរេខសិទ្ធិមជ្ឈៈព្រះតម្រិតព្រះរាជដៃ8ព្រះអេសីជាអ្នកកំណោសិទ្ធិទាំងព្រះសុមេរាមហាជំពូ2នាងគង្ហីបន្តនេះព្រះពីព្រះគុណគុំជាព្រះចន្ទតពមាព្រះពីស្រុកព្រះរាជដៃ4000បឋមកាន់មូលមកឲ្យជិះឲ្យពោជួយក្រុមអ្នកសាចិត្តតាមពីណាដោយកថាផែនដីជួយបាត់បានពីដោយមាសទឹកថ្មីទាំង800000ជាន់ជុំគុណឯកាធំសុំចម្រើនផលទៅឡងជិះមានអងសុំជួយត្រៃមានអងមានអ្វីជាបន្តកូនប្រុសប្រងកូនស្រីណាទេណាព្រមទាំងបរមីលោកតាសាក់ផាន់លោកតាព្រះចៅលោកយាយដូនម៉ៅលោកយាយដូនពេញលោកយាយទេលោកតាបងដៃលោកតាបងទៅយូរក្នុងអង្គទីឧបវថៃវិលើណាទេណាព្រមទាំងលោកតាមាសលោកតាប្រាក់ទាំង25ខែត្រង់ណាទេណាបងសូមលោកយាយអញ្ជើញមកព្រមទាំងអស់លោកស្ដេចរិញទូលីឲ្យបានសេចក្តីសុខសេចក្តីចម្រើនជាអ្នកស្នងតកូលរបស់លោកមេបាបើជាសង្គមគ្រួសារក្នុងប្រពុទ្ធសាសនានេះឲ្យបានកើតឡើងចាប់ពីត្រឹមកាយនេះតរៀងទៅបាទសូមជ័យមានអង្គសុខសេចក្តីមានអង្គមានអ្វីទៀតបាទសូមអញ្ជើញដាក់ក្នុងហើយគលីនៅពេលគ្រប់ជាន់រុកជាកំឲ្យខ្ញុំព្រាទីសិលនិទានមកពីកើតមកខាងងារអ្នកផលជាស្ពានដល់ឋានត្រៃតាសូមជួយអ្នកផលជាពុទ្ធដល់ទេតាបៃតាគុណគ្រូអបិជាជាចាបញ្ញាទេការប្រពៃសន្តាជីដូនជីតាព្រោះនៅក្តីណាលោកយ៉ាចែកឋានសូមជួយអ្នកផលគុកសរកានការសូមសុខសេនសា
ពីបោជាយាមីមេត្តាបេតាទីនាងគុណវន្តានាញ់ចាំបាយដោយគ្រឿងសក្ការៈព្រះទាំងឡាយមានទៀននិងធូបជាដើមនេះដើមបៃសេចក្តីចម្រើនដើមបៃជាប្រយោជន៍សំពន្ធបតិមសមាធិយានិយតិនិយោវេរមណីសខាបតិមសមាធិយាមិអតិនិយតិនិយវេរមណីសខាបតិមសមាធិយាមិកាមេសុមិឆាចារាវេរមណីសខាបតិមសមាធិយាមិកាមេសុមនាវេរមណីសខាបតិមបតិមសាធុកំបាទមកទេនិច្ចកលាំងសមរៈទេតាពេនអាមេផនទេនិតិកមេចរុបេចិរសករតតេចន្ទលង្កេវិមិយមេពិបរន្តេសកេមេតរវណកេហនេសមន្តតមមសវណកាលោអរហតោសម្មាសម្ពុទ្ធសញ្ញមោតសព្វ
ិកវេតោអរិអតរណង្កេចាមិទុតិយំបេគន្ធំសរណង្កេចាមិទុតិយំបេធម្មំសរណង្កេចាមិទុតិយំវិសង្កេសរណង្កេចាមិតតិយំបេគន្ធំសរណង្កេចាមិតតិយំបេធម្មំសរណង្កេចាមិតតិយំបេសង្កេសរណង្កេចាមិសម្ពុទេអាទវិសញ្ញមេមិសរសាអហង្សាចសង្កេចាតរេនណមេមិហាណមការាណពិវេដអន្តវាសយមតោបាថាយតតាកតាសតសបារមយាទសពបាមយាទសបរមតតារមយាបញ្ចមហាបរជាកេតេសោចរិយាបញ្ចមភវេកោពិវេតារន្តរេសតិយមរតំបរតំករន្តោអាយស្មាអានន្តតេរោវិយការញ្ញចតតំបាតពេតវាកោនិសតសាសេសចតវាលេសទេវតាយាសានាបរកោនោសយញ្ចវេតានិយបរេរោគិមនោសតោភិកសាមមយបានាចសញ្ញមោអបមាតោយធម្មេសេតំមានតលមោនមេគិរមោចិត្តវិតោចសម្បទីតេហំសហសមវិនំមិតសាវតំតំតេមេកលមិតកោរសេមេរានាគេតិបាមវិតិរេចិតបាមនន្តោតំតេចសាវតតេចយមង្គលេមេរេយោមនសាបរតានោរមណោលោកមេតមតយៈខាងខាងតៃសតោទុមតិរេចិត្តបាមនន្តោកតវាមនន្តោតំតេចសាវតតេចយមង្គលេមេរេសោបណតសុចិត្តេមវិធមហាតានបតេតេរពិចិកេនតមយបយន្តោអន្តោបតេសុវិតិរេចិត្តបាមនន្តោតំតេចសាវតតេចយមង្គលេតុគិអតតពិចិកេសតតាតំប្រមណិសោតិចិត្តបេតកតាពុធានំញាណាកតេសុវិតិរេចិត្តបាមនន្តោតំតេចសាវតតេចយមង្គលេតាកតេចយមង្គលាតកេតាយោវេចនោតិកតិណេសរតេវតតេតវានេអវិវិធិយបតមេសយមង្គលេអបរាជិតបលតេសៃសៃបតតបលេអបិសៃកេសំពោធិខាងអាកោតោមរុញញាណតំមេបលាសុភិតំរោតតំសុខណោសមរតំសុខំអចារិសុទ្ធិខាងកាយតំមង្គលេចាកម្មង្គលេកណំទេកណំរោកម្មង្គលេទីទេវទេកណំទេកណំនិការត្រាអន្តរទេបាក់យ៉ាងឯងឯងពរគួងចូលមានតនេះរះអន្តសាគទេវតាសុទេវតាមកThank you.
អូ